សួស្តីបងប្អូនទាំងអស់គ្នាដើមឈើអាយុកាល1000ឆ្នាំមួយដើមមានប្រហោងនៅខាងក្នុងហើយអ្នកស្ទើរតែមិនជឿនឹងភ្នែកនៅអ្វីដែលមាននៅក្នុងនោះចាតើមានអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាដើមឈើនេះមានប្រហោងខាងក្នុងនៅពេលវាមានអាយុខ្ទង់1000ឆ្នាំហើយខាងក្នុងរបស់វាគឺជារូងហើយរូងរបស់វាត្រូវបានបង្កើតឡើងដោយធម្មជាតិខ្លួនឯងវាមិនត្រឹមតែស្អាតខាងក្នុងនោះទេសូម្បីតែដើមរបស់វាក៏អស្ចារ្យស្ទើរមិនគួរឲ្យជឿដែរចាយើងឃើញថានៅក្នុងរូងភ្នំនេះគេរៀបចំឡើងដូចជាផ្ទះមួយអញ្ចឹងព្រោះថាដើមឈើនេះពិតជាមានទំហំធំមែនទែនដោយមនុស្សជាច្រើនឈរកាន់ដៃគ្នាហើយមិនដឹងថាប៉ុន្មានអ្នកទេទម្រាំតែជុំដើមឈើនេះគឺពិតជាធំខ្លាំងមែនទែនចាហើយតំបន់នោះដែរត្រូវបានគេរៀបចំឡើងជាទីកន្លែងសម្រាប់កំសាន្តរបស់ប្រជាជនចាហើយក៏ជាទីកន្លែងដ៏ពេញនិយមបំផុតសម្រាប់គេរៀបចំពិធីរៀបការនិងព្រឹត្តិការណ៍សំខាន់សំខាន់ផងដែរចាហើយនៅមានរូបភាពជាច្រើនទៀតសូមបងប្អូនទស្សនាជាបន្តទៀតចាសូមអរគុណសូមជម្រាបលា